ធ្លាប់តែឃើញខ្ញុំកាច់តំពាំងព្រិចទូចតំពាំងភ្លើងតំពាំងល្អិតនោះពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកប្រទះតំពាំងព្រិចធំម្ដងបងប្អូនឡូជម្រាបសួរក៏ដូចជាសួស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺមានវឡុកថ្មីទៀតហើយបាទដោយសារតែថ្ងៃនេះខ្ញុំឆ្លងកាត់មកចង្ការទៀតហើយពុកម៉ែបងប្អូនអូទៅថាមកចង្ការគឺមិនខ្វះទេបងប្អូនរបស់ធម្មជាតិរបស់ដែលប្លែកពុកម៉ែបងប្អូនហើយខ្ញុំជួលមកដល់ចង្ការពុកម៉ែបងប្អូនតំពាំងសឹងថារកយដុះឡើងពេញទឹកពេញដីតែម្ដងបងប្អូនហើយតំពាំងនេះគឺតំពាំងព្រិចបងប្អូនតំពាំងព្រិចអាព្រិចធំហ្នឹងណាដោយសារតែតំពាំងព្រិចទូចហ្នឹងផុតរដូវផុតវគ្គហើយដល់ពេលភ្លៀងធ្លាក់ម្ដងពីរដងនេះវាចេញអាតំពាំងព្រិចធំម្ដងបងប្អូនមើលតែទស្សនវិជ្ជាខ្ញុំកាច់ទៅបងប្អូនគឺខ្ចីលហកប៉ុណ្ណោះទស្សនវិជ្ជាបែបនេះខ្ញុំមិនដឹងថាខាងពុកម៉ែបងប្អូនមានដូចខ្ញុំអត់ទេបើថាសម្រាប់ខាងខ្ញុំវិញពុកម៉ែបងប្អូនមិនថាតំពាំងខ្លីមិនថាតំពាំងព្រិចទូចមិនថាតំពាំងព្រិចធំប៉ុន្តែនៅតែកើតទោះបីតិចឬច្រើនក៏នៅតែកើតបងប្អូនគឺមើលថាល្អមែនទែនតែបងប្អូនបានដឹងថារសជាតិវាបែបណាគឺបងប្អូនតែអ្នកធ្លាប់ហូបបានដឹងមិនសិនណាអ្នកមិនធ្លាប់ហូបក៏អត់ដឹងទេពុកម៉ែបងប្អូនដោយសារតែតំពាំងព្រិចធំនេះពុកម៉ែបងប្អូនមិនដូចតំពាំងរស័យទេគឺវាផ្អែមបងប្អូនផ្អែមដូចជាត្រួយផ្ដៅដូចជាត្រួយគេហៅថាត្រួយកញ្ជែងត្រួយអេងចែងពុកម៉ែបងប្អូនដូចគំថ្នោតដូចអេងបើសិនហើយអ្នកធ្លាប់ហូបបានដឹងថាល្អមែនទែនពុកម៉ែបងប្អូនខ្ញុំក៏គិតថាមកចង្ការបើសិនណាប្រទេសតំពាំងប្រហែលជាល្អមានណាពុកម៉ែបងប្អូនមកដល់ចង្ការភ្លាមចូលទៅព្រិចឃើញមានបងប្អូនឃើញដុះសឹងថារកយហ្នឹងមិនមានច្រើនគុំទេពុកម៉ែបងប្អូនមានមួយគុំពីរគុំទេដោយសារតែប្រហែលគុំនោះវាអត់ទាន់ដុះទេបើគុំខ្លះក៏ដុះអាទូចកំពុងទូលដីក៏ខ្ញុំអត់យកទេដោយសារតែយើងយកអាណាធំវែងចេះយើងចំណេញព្រោះវាមិនដូចតំពាំងរស័យថាដុះចេញហើយមកផុតមកគឺចាស់ទេតំពាំងព្រិចកាន់តែវែងកាន់តែត្រួយពុកម៉ែបងប្អូនខ្លាចទៅថាវែងត្រឹម1ម៉ែត្រឡើងវាមិនអាចត្រួយបានទេវាអាចត្រួយហូបបានតែបើសិនណាតម្រង់វាប៉ុណ្ណេះគឺអាចហូបបានហើយពុកម៉ែបងប្អូនថាល្អបងប្អូនគឺខ្ញុំកាច់ហើយខ្ញុំក៏មិនដឹងទៅឃើញថាធ្វើអីឲ្យឆ្ងាញ់ទេបងប្អូនដោយសារតែប្រហែលថ្ងៃមុនគឺរាំងបងប្អូនវាដុះមកអត់សូវច្រើនចាំមើលតែថាធ្លាក់ភ្លៀងដូចយុបមាញ់អីចាំមើលតែថាមួយអាទិត្យក្រោយមកបងប្អូនគុំណាក៏ដុះដែរគុំណាក៏បែកដែរតំពាំងបងប្អូនចាំមើលថាទស្សនវិជ្ជាខ្ញុំថតនៅវីដេអូក្រោយឲ្យពុកម៉ែបងប្អូនបានទស្សនាមើលទៀតពុកម៉ែបងប្អូនតែបងប្អូនក្នុងស្រុកក្នុងភូមិខ្ញុំភាគច្រើនគឺគាត់មិនងាយសូវហូបប្រហែលទេពុកម៉ែបងប្អូនដោយសារតែសម្បូរខ្លះក៏នឹកឃើញទៅកាច់ទៅអីមកស្លុកស្លឬថាស្លប្រហើជាមួយរពោជាមួយអីក៏ឆ្ងាញ់ដែរបងប្អូនជាមួយរនូកជាមួយអីសម្លុកវាទៅមហាសែនជាតិហើយបងប្អូនប៉ុន្តែខ្ញុំក៏ប្រហែលជាកាច់នេះក៏ដឹងទៅធ្វើអីទេជាមួយទៅដល់ផ្ទះសិនពុកម៉ែបងប្អូនហើយវឡុកវីដេអូថ្ងៃនេះក៏មិនមែនច្រើនទេពុកម៉ែបងប្អូនមានតែវឡុកវីដេអូកាច់តំពាំងនេះឯងដោយសារតែខ្ញុំថ្ងៃនេះមកចង្ការបងប្អូនគឺឆ្លៀតចូលកាច់ហើយមិនមែនកម្លែងកំហុសខុសឆ្គងកលែងណាក៏សូមឲ្យស្រ័យផងពុកម៉ែបងប្អូនហើយលទ្ធផលដែលខ្ញុំកាច់បានគឺប៉ុណ្ណេះឯងបងប្អូនដោយសារតែខ្ញុំបញ្ញាប់ពេកក៏អត់បានរត់ច្រើនទេ